យសូមកុំជាប់ជំនឿដូច្នេះសូមចាប់ដានជាមួយនឹងយេសាសូមលេងបៃសាច់ពុំបោគីឡាគីឡាគីឡាខារ៉ាអូខេអេមូនីសូមចាប់ដានអូយចេះដែរអូយអូយ
អរឯងអរឯងភ័យអាយអោបងបាននោះណាបងសង្កេតយកខ្នងបងពាំងអីអូយបាយអើអូយអោបងអើអើអូយស្ញាញយលោកអូយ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 ពួកធំទៀតកតើបងប្អូនណាកលៀតកលៀតណាណាកោសុំណាបងប្អូនលោកកតើណាកោសុំណាកោសផកោសៃហាយទូហាអូយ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 មិនចាថ្លៃអូយបងប្អូនអើយជួយអូយអូយជួយស្នែកបានអើយអូយអូយអូយឈឺណាស់អូយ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 សញ្ញាញ៉ាសញ្ញាញ៉ាសញ្ញាញ៉ាអូយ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 ប៉ាត់ស្នៃអូយណាណាស្នៃប៉ាត់ស្នៃក្នុងស្នាប៉ាត់អស់ហើយបងបុលមកអីបាច់ខ្ទេចកញ្ញាស្រឡាញ់បាច់ខាងនេះយើងអ្ហាញ៉ៃស្នៃបាក់គល់ទៅម៉ែម៉ែអូនឯងជីគល់ខ្លាំងហើយអ្នកស្បាយហ្នឹងបងសួរសិនរួចទៀតស្គាល់នៅបងបងសមត្ថភាពដែលពួកនាងមានគឺរត់និងស្រែកពីមុនពីមុនមកឃើញតែខ្លាំងតែវគ្គនេះមានខ្លាំងអីបាននឹងសម្លេងផ្ទុះផ្ទុះពីកែងជើងពីកែងជើងរឿងអីមិនរត់បាត់ជើងសរព្រាតនោះការប្រសាទទី1ឃើញតែខ្លាំងណាស់តែសប្តាហ៍នេះចាប់មកតែនិយាយទៅនិយាយទៅមិនមែនកញ្ញាទាំងពីរខ្សោយទាំងអស់ទេរត់មែនស្រែកមែនតែបង្កភាពសប្បាយរីករាយដល់ទស្សនិកជនមែនតើឯសុយទស្សនិកជនជ្រើសរើសយកទៅវគ្គបន្តក៏ថាបាន